គោលនយោបាយល្អក្តីដោយសម្ដេចមានព្រះស័ព្ទចឹងដើម្បីជោគជ័យបានត្រូវការប្រតិបត្តិការដែលមានឆន្ទៈសមត្ថភាពក្នុងការស្មោះត្រង់ដើម្បីបម្រើប្រជាពលរដ្ឋហើយនោះហើយគឺមន្ត្រីមូលដ្ឋានហើយបងយើងនិយាយដែលបះពាល់ផ្ទាល់មុនគេបំផុតគឺឃុំសង្កាត់ទីឯងហើយលើប្រជាពលរដ្ឋបានបោះឆ្នោតគ្រប់គ្រងហើយគឺសុំបង្កើនក្នុងការចូលរួមបង្រឹងក្នុងការបម្រើប្រជាពលរដ្ឋគុំជិះសេះលែងដែរហើយនេះហើយគឺសុំ បន្តដល់3 2027យើងកុំឲ្យបែកញើសកុំឲ្យ2027យឺតពេលគណៈបព្វជិជនឈ្នះហើយឈ្នះរហូតដោយសារយើងមិនចាំតជិតបោះឆ្នោតឬឃោសនាបានរៀបចំកក្រឹកក្ក្ដីនោះទេអត់ទេគឺយើងធ្វើជាប់ជាប្រចាំអញ្ចឹងសុំបន្តនៅគោលការណ៍នឹងឆន្ទៈនៅក្នុងការបម្រើប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរបាទ